បាទជម្រាបសួរបងប្អូនទាំងអស់គ្នាដែលមានតម្រូវការឧបករណ៍បំពងសំឡេងតន្ត្រីហៅថា speaker ហ្នឹងបងប្អូនត្រូវការសម្រាប់អាជីវកម្មបាទបងប្អូនបាទគឺហាងកាហ្វេតាម salon ឬក៏តាមបន្ទប់ VIP ម៉ាសាអីផ្សេងផ្សេងបាទឬក៏ដាក់តាមបន្ទប់ប្រជុំបាទឬក៏តាមស្ថាគារទាំងមូលអីក៏ដោយសម្រាប់សំឡេងតន្ត្រីកំដរបរិយាកាសបាទចង់ឮខ្លាំងក៏បានដែរបងប្អូនក៏យើងមានអាធំឮខ្លាំងដែរប៉ុន្តែពេលនេះខ្ញុំបង្ហាញជូនបងប្អូនសម្រាប់ដែលមានតម្រូវការតាមហាងកាហ្វេអីហ្នឹងបាទឬក៏អាជីវកម្មមួយចំនួនដែលសម្រាប់កំដរបរិយាកាសភ្ញៀវណាជាសំឡេងតន្ត្រីបាទអញ្ចឹងគឺមានដែលសំខាន់ឥឡូវនេះនៅក្បែរខ្ញុំនេះគឺមានឈុតនេះសម្រាប់ដាក់ VIP room បាទនៅក្បែរនេះគឺមានប្រភេទ ampli តូចបែបនេះបងប្អូនដែលមិនចង់មានភាពស្មុគស្មាញ ampli តូចបែបនេះចាប់ជញ្ជាំងទៅហើយ ampli បែបនេះគឺមានភ្ជាប់ bluetooth បានមាន dot memory ឬក៏ dot flash បានបាទអញ្ចឹងចាក់តាមសំឡេងតន្ត្រីពី flash ក៏បានពី memory ក៏បានឬក៏ពី bluetooth ក៏បានអញ្ចឹងភ្ញៀវចូលទៅគាត់ចង់ស្ដាប់បទចម្រៀងរបស់គាត់គាត់អាចភ្ជាប់ bluetooth ទៅភ្ញៀវអាចប្រើប្រាស់បានហើយហើយយើងដូរបទដូរអីលើនឹងបានឬក៏ប្រើជា tele មាន tele បជាជូនទៀតក្នុងមួយឈុតហ្នឹងហើយមាន speaker 2ឬក៏ឈុតខ្លះមាន speaker 4នេះទំហំដល់15 watt បាទអញ្ចឹងចំពោះសំឡេងវិញបងប្អូនមិនបាច់បារម្ភទេគឺលឺស្អាតដែរនៅក្នុងបន្ទប់ដែលស្ងប់ស្ងាត់សម្រាប់យើងបាទប្រើសំឡេងតន្ត្រីណាបាទនេះបាទសំឡេងពេលដែលយើងចាប់ពីដាន speaker នេះគឺសម្រាប់យើងចាប់ពីដានបងប្អូនបាទបាទអញ្ចឹងគឺសម្រាប់យើងចាប់ពីដានបងប្អូនយកទៅចាប់ពីដានទៅណានេះចាប់ពីដានបែបហ្នឹងទៅគឺស្អាតហើយសម្រាប់ដាក់តាមបន្ទប់ VIP ដាច់ដライមួយមួយឲ្យភ្ញៀវមានសិទ្ធប្រើប្រាស់អញ្ចឹងឈុតនេះគឺល្អហើយវ៉ាន់ទៅចេញឯងអញ្ចឹងសម្រាប់បងប្អូនដែលមានតម្រូវការចង់ឲ្យភ្ញៀវមានភាពប្រណិតបាទទំនើបជូនភ្ញៀវសេវាកម្មល្អបាទយើងក្រឡំមកយើងតបណ្ដាញតប្រព័ន្ធចេញសម្លេងចាក់ពីកន្លែងតែមួយមកទេណាអញ្ចឹងឥឡូវនេះគឺយើងមានដាច់បែបនេះយើងអត់ប្រើអំភ្លីធំទេយើងប្រើអំភ្លីតូចបែបនេះឧបករណ៍តែប៉ុណ្្នឹងទេបាទគឺយើងអាចប្រើប្រាស់ speaker ក្នុងបន្ទប់ VIP នេះជូនភ្ញៀវបានហើយអញ្ចឹងឈុតដែលខ្ញុំចង់ណែនាំបងប្អូនបាទសម្រាប់បងប្អូនត្រូវការឬក៏តាម hotel បាទស្ថាគារទាំងមូលចង់ដាក់តន្ត្រីឲ្យមានគ្រប់ទីតាំងក៏យើងរៀបចំបណ្ដាញហ្នឹងដែរគឺយើងរត់ប្រព័ន្ធហើយបំពាក់នៅ speaker ចាប់ពីដាននេះបាទមានតូចមានធំតាមតម្រូវការរបស់បងប្អូនទៅចាប់ពីដានឬក៏ speaker ចាប់អញ្ចឹងតាមទីតាំងដែលស័ក្តិសមបងប្អូនត្រូវប្រើយើងមានតាមអាងទឹកក៏យើងប្រើតាមបន្ទប់ហាត់ប្រាណក៏យើងប្រើបាទអញ្ចឹងហើយនឹងតាមផ្លូវនឹងតាមកន្លែងទទួលភ្ញៀវ lobby នេះក៏យើងដាក់ដែរអញ្ចឹងបងប្អូនត្រូវការរៀបចំបណ្ដាញប្រព័ន្ធហ្នឹងឬក៏ទិញយកបំពាក់ខ្លួនឯងក៏បានដែរដែលយើងប្រើ ampli ឬក៏ប្រើ volume control អីតាមស្រួលមួយមួយជីហោះជាពិសេសតាម clinic អីហ្នឹងបាទ clinic ក៏យើងប្រើដែរសម្រាប់ទីតាំងទាំងអស់អាជីវកម្មទាំងអស់ហ្នឹងឯងបាទហើយបន្ទប់ប្រជុំក៏យើងប្រើដែរបងប្អូនបន្ទប់ប្រជុំខ្លះគឺប្រើប្រភេទចាប់ពីដាននេះទេដើម្បី decor ទៅអត់ឃើញ speaker ចាប់អញ្ចឹងដើម្បីចង់ស្អាតហើយបងប្អូនតាមបន្ទប់ប្រជុំត្រូវការ microphone លើតុអីបែបនេះក៏យើងមានដែរបាទមានឈុតតូចឈុតធំជាប្រភេទរត់ខ្សែក៏បានប្រើ wireless ក៏មានដែរបាទហើយ microphone ដាក់លើតុ microphone កាន់និយាយជាមួយក្បាលម៉ាស៊ីន FM អីក៏យើងមានដែរនិងកាមេរ៉ាគ្រប់ប្រភេទកាមេរ៉ា webcam សម្រាប់ប្រជុំ online បាទជាពិសេសយើងរៀបបន្ទប់ប្រជុំ online គឺយើងត្រូវការមាន microphone មាន speaker មានmicrophone កាន់និយាយឬ microphone លើតុកនេះហើយនឹងមាន webcam ប្រភេទ zoom បានវិលបានអីនេះបាទឬក៏ប្រភេទ fix ក៏យើងមានដែរអញ្ចឹងគ្រប់តម្រូវការខ្ញុំគ្រាន់តែបង្ហាញជូនបងប្អូនត្រួសត្រាសទេបើតែយើងមានតាមតម្រូវការរបស់បងប្អូនធម្មតាផលិតផលទាំងអស់ហ្នឹងវាតែងតែ update អញ្ចឹងយើងមាន product ថ្មីថ្មីតាមបងប្អូនត្រូវការយើងនឹងបញ្ជាក់ជូន model ណាមាន stock model ណាថ្មីតាមតម្រូវការបងប្អូនអាចជ្រើសរើសបានសម្រាប់តម្រូវការបងប្អូនទាំងអស់ហើយឧទាហរណ៍ speaker នេះចាប់ពីដាននេះបងប្អូននេះអូខេឬព្រោះ
បាទ background music បងប្អូនមិនបាច់បារម្ភទេបាទបាទនេះមកមានតូចរៀងតូចទៅមានរៀងធំទៅអញ្ចឹងតាមជំរើសបងប្អូនប្រើប្រាស់បាទបាទហើយប្រភេទនេះអានេះចាប់អញ្ចឹងបាទមានតាមចូលទឹកបានមានមិនចូលទឹកបានទៀតតាមតម្រូវការទីតាំងនីមួយៗអញ្ចឹងអ្វីដែលចង់ចែកជូនបងប្អូននៅពេលនេះគឺសម្រាប់បងប្អូនដែលមានតម្រូវការចង់ប្រើប្រាស់និងត្រូវការដាក់ជូនអតិថិជនជូនទីតាំងជីវកម្មរបស់បងប្អូនឬក៏បងប្អូនជាងឬក៏អ្នកលក់ចង់លក់បន្តឬក៏ចង់ដំឡើងជូនអតិថិជនអាចតាក់ទងក្រុមការងារយើងខ្ញុំបានបាទអញ្ចឹងអរគុណសម្រាប់បងប្អូនទាំងអស់គ្នា